ខែផកុនឆ្នាំជូតោស័កពុទ្ធសករាជ2006នៅចំណុចផ្លូវកោងដំរីស៊ីស្ថិតនៅក្នុងភូមិជីអកខុំព្រៃពូនស្រុកកំពង់ត្របែកខេត្តព្រៃវែងបានដំណើរការចាក់ដីពង្រីកផ្លូវកោងដើម្បីបញ្ជិះរវាងគ្រោះថ្នាក់ចរាចរណ៍ដឹកនាំដោយលោកយ៉ាវសានិនអភិបាលនៃគណៈអភិបាលស្រុកកំពង់ត្របែកលោកវណ្ណសណីអាចសួនសំអឿនអធិការស្រុកលោកវណ្ណសណីត្រីសិនរីណានាយផ្នែកចរាចរណ៍ខេត្តតំណាងលោកស្នងការផែនការចរាចរណ៍ព្រមទាំងលោកមេឃុំព
ប្រជាពលរដ្ឋដែលរស់នៅជុំវិញទីនោះនិងអ្នកធ្វើដំណើរឆ្លងកាត់ទីនោះបានសម្ដែងនៅការត្រេកអរនិងសាទរចំពោះការធ្វើផ្លូវនេះក្នុងឱកាសនោះផងដែរលោកយ៉ាវសនិនអភិបាលស្រុកលោកវរៈស្នេហ៍ឯកសុនសំអឿនអធិការស្រុកលោកវរៈស្នេហ៍ត្រីស៊ីនរីណាផ្នែកចរាចរណ៍ក៏បានធ្វើការអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើចរាចរណ៍តាមដងផ្លូវមេត្តាបន្ថយល្បឿនគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីកាត់បន្
ស្រុកកំពង់ត្របែកខេត្តព្រៃវែងដោយមានលោកយ៉ាវសនិនអភិបាលនៃគណៈអភិបាលស្រុកលោកតែងតែយកចិត្តទុកដាក់ទៅលើបងប្អូនប្រជាពលរដ្ឋធ្វើយ៉ាងណាដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋធ្វើដំណើរឲ្យបានក្តីសុខដើម្បីជៀសវាងពីគ្រោះថ្នាក់ចរាចរណ៍ផ្សេងៗដោយយថាហេតុហើយក្នុងថ្ងៃដ៏ដែរនោះផងដែរលោកយ៉ាវសនិនអភិបាលស្រុកក៏បាននិមន្តព្រះសង្ឃដើម្បីសូត្រមន្តសុំកន្លែងក៏ដូចជាសុំម្ចាស់ទឹកម្ចាស់ដីដើម្បីសុំសេចក្តីសុខព្រោះកន្លងមកនៅចំណុចដំរីស៊ីនេះគឺមានការគ្រោះថ្នាក់ចរាចរណ៍ច្រើនដោយកន្លែងនេះជាកន្លែងផ្លូវកោងបាទហើយបងប្អូនប្រជាពលរដ្ឋរងគ្រោះមិនតិចទេនៅចំណុចនេះបាទដូចនេះហើយទើបលោកពង្រីកផ្លូវនេះដើម្បីឲ្យវាធំកុំឲ្យវាកោងខ្លាំងពេកដើម្បីបងប្អូនប្រជាពលរដ្ឋងាយស្រួលក្នុងការធ្វើដំណើរហើយនឹងកាត់បន្ថយពីភាពគ្រោះថ្នាក់ចរាចរណ៍ផងដែរហើយក្នុងនោះផងដែរក៏បាននិមន្តព្រះសង្ឃដើម្បីសូត្រមន្តបាទឬជាសុំម្ចាស់ទឹកម្ចាស់ដីដើម្បីកាត់បន្ថយពីគ្រោះថ្នាក់ចរាចរណ៍ផងដែរគណៈនេះផងដែរក៏សូមថ្លែងអំណរគុណដល់ប្រិមិត្តទ្រទស្សនិកជនដែលនិយមតាមដានទស្សនារកការផ្សាយរបស់ PN ខ្ញុំបាទពិធូនឹងក្រុមការងារសូមគោរពសូមជម្រាបលាអូខេមូឌីមានលក់សាច់គោអនាម័យបោះដុំនិងលក់រាយសម្រាប់យកទៅលក់បន្តឬគត់ផ្គង់នៅតាមភោជនីយដ្ឋានអាហារដ្ឋានអាហារប៊ូហ្វេកម្មវិធីមង្គលការនិងជប់លៀងផ្សេងៗជាពិសេសសម្រាប់ចុងភៅជាអាជីពទំនាក់ទំនងកំងតាមលេខទូរស័ព្ទ0979573888 0964686333និង0773756081 KOK Cambodia មានអាសយដ្ឋានបរិយាពិភពថ្មីគូស្រ3ខណ្ឌដង្កោរាជធានីភ្នំពេញសូមអរគុណ